ជម្រាបសួរប្រិយមិត្តអោកគ្នាជាទីរាប់អានថ្ងៃនេះនាងខ្ញុំលោកខេណាសូមជូនប្រធានបទមួយនិយាយអំពីខ្ញុំផ្សារជីវិតចង់ដឹងថាប្រធានបទនេះបដលស្របប្រយោជន៍យ៉ាងណាខ្លះសម្រាប់បំពេញនៅចា ទឹកដមជីវិតរបស់យើងឲ្យមានភាពស្រស់បំព្រងហាក់ដូចជាចាទស្សនវិជ្ជាបៃតងនៅពីក្រោយ background របស់ខ្ញុំនេះដូចនេះដែរតាមរយៈទឹកសន្សំនិងទឹកភ្លៀងពីយប់មិញធ្វើឲ្យចាផ្ទៃមេឃស្រស់ស្អាតក៏ដូចជារុក្ខជាតិទាំងនោះលាស់ត្រួយខ្ចីម្លោះហើយជីវិតរបស់យើងក៏ដូចគ្នាដែរត្រូវការបំពេញនូវធមពុលចាខ្ញុំសូមជំរាបនៅតាមផ្លូវសច្ចៈសច្ចៈធម៌ថាធមពុលអ្វីដែលយើងត្រូវបំពេញដើម្បីឲ្យជីវិតរបស់យើងពោពេញដោយខ្លឹមសារចាអមកាប់តើ នៅយើងតែតៃតែស្វែងរកនៅរឿងខាងក្រៅជាច្រើនដើម្បីមកចាបំពេញនៅភាពហត់នឿយឬមួយក៏គេហៅថាសាក់ថ្មในชีวิตឲ្យមានធម៌ពុលតែតាមពិតគឺរឿងរ่าទាំងអស់គឺវានៅក្នុងខាងក្នុងในจิตរបស់យើងតែបំណងចានៅពេលដែលយើងធ្វើឲ្យផ្លូវចិត្តរបស់យើងមានលក្ខណៈល្អបរិសុទ្ធពេលនោះគឺយើងរស់នៅក្នុងชีวิตមួយដែលមានធម៌ពុលហើយហាក់ដោយទៅនឹងធម្មជាតិដែលស្រស់បំប្រង់ចា ដែលយើងនិយាយសាមញ្ញថាជីវិតពោរផ្កាឈប់រឿងងាយងាយដែលយើងត្រូវធ្វើគឺមិនមែនមានកត្តាច្រឡំបាក់ទេចាទីមួយគឺតាយើងត្រូវតែចាដឹងឲ្យច្បាស់ថាផ្លូវចិត្តរបស់យើងនេះគឺពិតជាមានសក្តានុពលណាស់ក្នុងការជំរុញឲ្យធម៌ពលរបស់យើងនឹងមានភាពខ្លាំងខ្លាចារឿងងាយស្រួលបំផុតដែលធ្វើឲ្យផ្លូវចិត្តរបស់យើងល្អប្រសើរដោយបរិសិទ្ធគឺការចេះចែកចំលែកនៅការ ជួយអ្នកនិពន្ធដោយចិត្តបរិសុទ្ធដោយស្គへហៅថាដោយសតធចិត្តចាការចាយរំលែកទាំងនោះគឺមានដូចជាថាវិការឬក៏ចំណេះដឹងឬក៏គេហៅថាគុណណិតអ្វីៗដែលអាចជួយលើកស្ទួយអ្នកនិពន្ធឲ្យចេញផុតពីកំហុកនៃគ្រោះថ្នាក់នៃជីវិតដែលកំពុងតែยอมញីធ្វើឲ្យផ្លិសចិត្តនឹងមានការអឺពូកនត្រូលដោយទឹកពុះយើងអាចធ្វើឲ្យផ្លិសចិត្តរបស់គាត់នឹងមានលក្ខណៈដោយទឹកសំសើមបន្តិចម្ដងបន្តិចម្ដងនោះចា ធម្មពលដែលយើងជួយគេក្នុងផ្ដល់មកឲ្យយើងវិញដោយស្ម័យប្រវត្តិគឺធ្វើឲ្យជីវិតរបស់យើងស្រស់បំប្រងចា៎នេះគឺជាកត្តាដែលខ្ញុំបានបတ်ពិសោធន៍ក្នុងជីវិតខ្ញុំរួចមកហើយមនុស្សដែលគាត់ពុំតាន់បានសាក់លងចា៎នៅមេគារបស់ព្រះសម្មាសម្ពុទ្ធគាត់ប្រហែលជាមិនបានជឿថាជឿថាពិតជាមានមនុស្សដែលមានចិត្តល្អបរិសុទ្ធ ជួយអ្នកតន្ត្រីមិនរំពឹងការតបស្នងមែនចាដោយសារមនុស្សទាំងអស់នោះគាត់កំពុងតែងប់ងល់ទៅនឹងកិលេសតណ្ហាការចង់មានចង់បានការដណ្ដើមនៅជោគជ័យដណ្ដើមនៅលទ្ធផលនៃជីវិតតាមផ្លូវខាងក្រៅដោយបោះខ្លួនឯងចោលផ្លិចមើលឃើញនៅក្នុងចាធមពលខាងក្នុងគឺផ្លូវចិត្តតាមរយៈការជួយអ្នកតន្ត្រីតែងតែគិតថា អ្នកដតេជួយយើងគឺប្រកាសជាសម្លឹងមើលឃើញអីហើយចាប៉ិនណាហើយបុគ្គលទាំងអស់នោះពុំតន់បានចាធ្វើឲ្យផ្លូវចិត្តមានលក្ខណៈចា relax ឬក៏លក្ខណៈមួយដែលថាអឺលៀងចោលចាលៀងចោលនៅពណ៌ស្រអាប់ចេញពីดวงចិត្តរបស់គាត់នៅពេលដែលយើងលៀងចោលពណ៌ស្រអាប់ចេញពីดวงចិត្តរបស់យើងផ្លូវចិត្តរបស់យើងគឺមានលក្ខណៈចាអឺគេហៅថា relax ឬក៏និយាយពីផ្នែកផ្នែកថាអឺ លំហែកាយនៅផ្នែកខាងក្នុងផ្លូវចិត្តរបស់យើងហើយមានតែខ្លួនយើងផ្ទាល់ទេដែលពាល់ត្រូវចិត្តរបៀបនេះចា៎ហើយរឿងងាយងាយគឺយើងរៀនលះចា៎នៅតណ្ហាដែលយើងចង់បានក្រៅពីយើងជួយអ្នកដទៃចា៎ហើយសូមសូមចងចាំរូបមົນនៃជីវិតថាអ្វីដែលយើងធ្វើចេញទៅ គឺវាមិនបាត់សំបីទាំងមួយកាក់មួយសែនក្នុងរយៈពេលដ៏សំស្របណាស់មួយកំឡុងកម្មនឹងរញចរានឲ្យផលត្រឡប់មកជីវិតរបស់យើងចាក្នុងគណៈដែលយើងជួយគេដោយសតចិត្តដោយស្មោះត្រង់ដោយមិនរំពឹងអអ្វីត្រឡប់មកវិញនោះគណៈនោះគឺជាគណៈចិត្តបុណ្យដល់បរិស័ទចាចិត្តបុណ្យដែលហាក់ដូចជាផ្ទិលស្មុតគ្មានជ្រៀបទឹកមួយដំណក់មានន័យថាមិនលាយឡំនឹងចិត្តបាបចិត្តចង់បានអអ្វីតลอดតែសោះចាគឺកាត់ចោលតែម្ដងគឺយើង ព្រមតែចាបាននៅការពេញចិត្តនៅពេលដែលឃើញនៅអ្នកតន្ត្រីបានក្តីសុខតាមរយៈការជួយរបស់យើងចាខាងនោះគឺចិត្តគណៈបនគឺកើតឡើងតែម្ដងចានេះគឺជាទួលបនដែលកើតឡើងតែម្ដងចាសិក្ដីគេហៅថាស ਾਇ សុខដោយតាមផ្លូវអារម្មណ៍ដោយភាពបរិសុទ្ធគ្មានលាយឡំទៅនឹងចាផ្ទៃចិត្តដែលមានច្របោកច្របល់នឹងពណ៌ចា មកចាប់តោះលើចិត្តនឹងទេគឺคณะនឹងហើយគេហៅថា74ចា៎ការជួយអ្នកដតីមិនត្រឹមតែជួយជាថវិកាទេคณะ class យើងក៏មិនមានថវិកាសម្រាប់ជួយដែរក៏ប៉ុន្តែដោយខ្ញុំនិយាយចឹងយើងអាចជួយជាគំនិតជួយជាយុបល់ចែករំលែកនូវចំណេះដឹងទាំងឡាយដើម្បីឲ្យអ្នកដតីដែលបានស្ដាប់នូវគំនិតរបស់យើងហើយយកទៅអនុវត្តគេខើនជីវិតរបស់គេចាមានភាពចាក់ប្រៃប្រួននោះហើយចា៎ គឺជាការចែករំលែកនៅធម៌មធានបិទ្ធប្រកតអ្នកខ្លះគាត់អាចច្រឡំថាស្អីអវ័យជាធម៌មធានជួនកាលគាត់មានរឿង២ករណីជួនកាលគាត់មិនបានដឹងជួនកាលគាត់អាចច្រឡំចាំងច្រឡំថាដូចទីហោថាការចែករំលែកអវ័យដែលតកតូនទៅនឹងផលចំណេញត្រឡប់មកវិញ ហៅថាធម្មទានដែរនោះគឺមិនមែនទេការចែកនៅធម្មទានគឺជាការចែកនៅការជួយការចែកនៅចំណិតដឹកទាំង lain តាមផ្លូវសច្ចៈធម៌ហើយគ្មានរំពឹងអ வை ទទួលមកវិញក្រៅពីអឺចង់ឃើញអ្នកដែលបានទទួលធម៌ទានពីយើងហើយបានកែប្រែពីទិដ្ឋិដែលយល់ខុសមកយល់ត្រូវតាមដំណើរធម្មជាតិនេះបានហៅថាការចែកចែករំលែកធម៌ទានដោយពិតប្រកបចា៎អ வை ដែលយើងធ្វើដូចខ្ញុំបានជំរាបអញ្ចឹងអ வை ដែលយើងធ្វើទៅគឺអឺ វានឹងមានផលត្រឡប់មកយើងវិញក៏ប៉ុន្តែពេលដែលយើងកំពុងធ្វើសូមកុំឲ្យរំភៃទៅលើផលកាន់តែយើងរំភៃទៅលើផលគឺយើងកំពុងតែបន្តក់ទឹកចាស់ប្រភេទឬក៏ទឹកខ្មៅលើផ្ទៃជិតរបស់យើងឲ្យមានពណ៌លោកលំហាក់ដូចជាផ្ទិលដែលមានដែលមិនស្ងួតទេវាមានជាប់ដំណក់ទឹកខ្លះខ្លះដូច្នេះផលដែលទទួលបាននោះគឺមិនងាយទេចាស់វាយូរដល់សារវាមានកម្លាំងចាស់កាត់ផ្ដាច់មួយគឺកម្លាំងអកុសលដែលយើងចង់បានឲ្យត្រឡប់មកវិញចាស់នេះមិនមែនមានន័យថាឲ្យប្រិយមិត្ត យល់ថាជួយគេហើយគង់តែបានផលហើយចង់តែបានផលទេគឺមិនមែនមានតែអ៊ីចឹងទេខ្ញុំគ្រាន់តែចង់ពន្យល់អំពីច្បាប់ធម្មជាតិចាកម្មហើយនឹងផលនៅក្នុងវិទ្យាសាស្ត្រច្បាប់ធម្មជាតិ ហេតុផលកម្មផលនេះគឺពិតជាប្រស្យាណាស់ចាអ្នកវិទ្យាសាស្ត្រទាំងឡាយតែងតែបង្ហាញអ្វីមួយដោយមានហេតុនិងផលដោយមានកម្មហើយនិងផលរបស់វាច្បាស់លាស់នេះហើយដែលខ្ញុំសន្និដ្ឋានចានិយាយថាវិទ្យាសាស្ត្រគឺនៅក្នុងធរក៏ប៉ុន្តែសូមកុំឲ្យច្រឡំអត្តន័យរបស់ខ្ញុំណ៎និយាយថាអ ជាវិទ្យាសាស្ត្រអាចបំផ្លាញโลกអានឹងពិតជាអញ្ចឹងមែននៅពេលដែលវិទ្យាសាស្ត្រខ្វះគុណធម៌ក៏ប៉ុន្តែយើងផ្លេចគិតទៅលើអ្នកវិទ្យាសាស្ត្រដែលគាត់មានគុណធម៌គាត់ហ៊ានលះបង់ជីវិតរបស់គាត់ធ្វើការស្រាវជ្រាវអ្វីមួយចាតាមដំណើរធម្មជាតិចាស្រាវជ្រាវពីធម្មជាតិនឹងឯងសិក្សាពីធម្មជាតិនឹងឯងដើម្បីជួយមនុស្សโลกដូចឥតិហគេកាលពីឆ្នាំចុះ2000ស្ដើងចា2000ជាងខ្ញុំអត់ចាំតួលេខឆ្នាំទេមានអ្នកវិទ្យាសាស្ត្រលោកដុកទ័រម្នាក់បានស្លាប់បាត់បង់ជីវិតដោយសារគាត់ចោះផ្ដាល់ទៅក្នុងការស្រាវ រក្សាដូចជាឆ្នាំ2003ចាកាលនោះមានរក្សាផ្ទុះដំបងដំបងអញ្ចឹងហើយយើងនិយាយថាវិទ្យាសាស្ត្រអាចបំលែងលោកគឺដោយសារវិទ្យាសាស្ត្រខ្វះគុណធម៌ក៏ប៉ុន្តែជារួមគឺ concept របស់វិទ្យាសាស្ត្រមានផ្នែកកំណត់វិទ្យាសាស្ត្រនិងព្រះធម៌គឺតែមួយពីព្រោះវិទ្យាសាស្ត្រគឺដោះដាលចេញពីធម្មជាតិសិក្សាអំពីធម្មជាតិចាហើយព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធបានលើកឡើងនោះគឺកដោបទាំងអស់អំពីធម្មជាតិដែលគណៈវិទ្យាសាស្ត្រពុំតាន់បានស្រាយជ្រាវគ្រប់ជ្រុងជ្រោយនៅឡើយទេប៉ាត់អ្នកប៉ាត់ណាហើយ ក្នុងគណៈនេះក៏មានអ្នកវិទ្យាសាស្ត្រខ្វះគុណធម៌ដែលបំលែងធម្មជាតិដែលមានស្រាប់ទៅធម្មជាតិថ្មីដែលបំផ្លាញโลกក៏មានដែរក្នុងនេះខ្ញុំមិនយកមកធ្វើជាឧទាហរណ៍ទេខ្ញុំយកឧទាហរណ៍ត្រឹមតែវិទ្យាសាស្ត្រគឺនិយាយអំពីហេតុនិងផលគ្មាននិយាយអំពីជំនឿដែលมันអាចបកស្រាយតាមហេតុផលបានទេនេះហើយគឺដកស្រង់ដកស្រង់ទៅនឹងចាស់ព្រះពុទ្ធសាសនានិយាយអំពីច្បាប់កម្មហើយនិងផលចាស់ហេតុហើយនិងផលវាគ្មានផលណាដែលប្រះចា៎ ហើយទីដូច្នេះអង្គើដែលយើងផ្សាយទៅចក្រវាលទៀងណាស់យើងនឹងបានផលត្រឡប់មកវិញប៉ុន្តែសូមកាត់ផ្តាច់ចាសូមលះចោលម្ដងបន្តិចម្ដងបន្តិចតាមគណៈវិធិចិត្តដែលយើងអាចធ្វើបានដល់ទៅពេលចុងក្រោយគឺយើងរលះភੰងតែម្ដងគឺយើងជួយគេដល់សត្វចិត្តដល់គ្មានរំពឹងអអ្វីត្រឡប់មកវិញនោះហើយគឺយើងអាចផ្លត្រូវមេតាចិត្តដោយពិតប្រាកដដូច្នេះអ្នកដែលគាត់បានលើកឡើងថាគ្មានមនុស្សណាដែលជួយគេដល់មិនគិតប្រយោជន៍ដោយសារគាត់ពុំតានអនុវត្តតាមវា គឺដល់ថ្លៃថ្លារបស់បារម្ភមកគ្រូនៃយើងគឺព្រះសមាសម្ពុទ្ធទេគាត់ពំតន់ផ្លត្រូវវិធ័យចិត្តនោះទេអញ្ចឹងពិតជាត្រូវត្រូវហើយដែលគាត់និយាយថាมันមានមនុស្សទាំងអស់មែនរួមទាំងខ្លួនគាត់ផ្ទាល់ចាអរគុណច្រើនចានាងខ្ញុំត្រូវធួរវីដេអូជាមួយស្វាមីខ្ញុំបន្តទៀតដូច្នេះខ្ញុំពុំអាចនិយាយបានលើសពីនឹងទេក៏ប៉ុន្តែអត្ថន័យនោះគឺវាក្តោបពេញហើយថាដើម្បីឲ្យជីវិតយើងស្រស់បំប្រងព្យាយាមជួយអ្នកតន្ត្រីតាមលទ្ធភាពយើងធ្វើបានដោយដកការរំពឹងទុកចា ជួយដោយសតតិចិត្តនោះយើងនឹងខើញចាផ្ទៃជីវិតរបស់យើងហាក់ដូចជាផ្ទាំងអន្តនុមួយដ៏ស្រស់ស្អាតបំភ្លឺចាចាបំភ្លឺផែនដីដូចជាយើងជួយអ្នកដតីគឺយើងក compung តែបំភ្លឺគេដូចនេះដែរចាអញ្ចឹងយើងក៏បានក្តីសុខអ្នកដតីក៏បានក្តីសុខអរគុណច្រើនសម្រាប់ការតាមដានវីដេអូរបស់នាងខ្ញុំសូមជូនពរឲ្យប្រិយមិត្តចាទទួលទីមដំណេកបានលក់ស្កပ်ស្កល់រីករាយសុភមង្គលចាសូមអរគុណច្រើនសូមជម្រាបលាចា